បាទអញ្ចឹងខ្ញុំសូមធ្វើការបិទនៃអង្គសិក្ខាសាលាថ្ងៃនេះយើងដឹងហើយថាអង្គសិក្ខាសាលាថ្ងៃនេះនិយាយអំពីសារៈសំខាន់របស់រាជរដ្ឋាភិបាលដើម្បីបើកបេះដូងជំហរចាប់ដៃគូជាមួយស្ថាប័នដទៃជាការជាក់ច្បាស់ណាស់ថារាជរដ្ឋាភិបាលកម្ពុជាមាន7វិទ្យាស្ថានមាន5មជ្ឈមណ្ឌលអញ្ចឹងអាចបើកជាមួយដៃគូស្ថាប័នពាក់ព័ន្ធពីព្រោះយើងជាលក្ខណៈមួយគេហៅថាការរីករាយការទទួលយកគ្រប់ជ្រុងជ្រោយនៃស្ថាប័នទាំងអស់ទាំង NGO ទាំងគេហៅថាបណ្ដាប្រទេសដទៃទៀតឬក៏ស្ថាប័ននៅក្នុងនេះព្រោះកាលណាធ្វើអីទៅយើងអត់មានវាទៅជាដើរតួមួយថារៀបនិតសភាធ្វើឲ្យអត់បានដឹងឧទាហរណ៍ខ្ញុំឧទាហរណ៍ទេរឿង5ដែលយើងបានធ្វើកន្លងមកទី1យើងនិយាយអំពីព្រំដែនព្រំដែនវៀតណាមកម្ពុជានេះមាន1270គីឡូម៉ែត្រយើងបានធ្វើទាំងអស់យើងបានសរសេរទុកជាលក្ខណៈដើម្បីកុំឲ្យបញ្ចប់សាច់រឿងទី2យើងធ្វើអំពីរូបអប្សរាដែលបង្ហាញដោយអាយដាមអគ្គលេខាធិការហ្នឹងគឺយើងបានធ្វើរួចហើយខាងក្រសួងវប្បធម៌អត់បានដឹងប៉ុន្តែខ្ញុំបានជូនសភៅហ្នឹងទៅលោកជំទាវភឿងសក្តាហើយទី3ប្រវត្តិសាស្ត្រក៏អត់ដឹងដែរសម្រាប់បបតប្តីហ៊ុនម៉ាណែតលោកបានសួរទៅខាងក្រសួងវប្បធម៌តែយើងកំពុងធ្វើដូចខ្ញុំឥឡូវកំពុងតែបញ្ហាភ្នែកដោយសារអានរាប់ពាន់ទំព័របាទយើងធ្វើពីសម័យបុរេប្រវត្តិសម័យមុនអង្គរសម័យអង្គរសម័យក្រោយអង្គរនិងសម័យអាណានិគមយមរាជសម័យបច្ចុប្បន្ននេះហេតុអីបានយើងធ្វើវាអាក្រក់បំផុតនៅពេលដែលអ្នកសាវជ្រាវអ្នកបង្រៀនមិនចេះប្រវត្តិសាស្ត្រហើយនិយាយទឹកនោមផ្អែមសពោះពួកទឹកនោមប៉ែមពួកអត់ដឹងប្រវត្តិសាស្ត្រអត់ដឹងប្រវត្តិសាស្ត្រហើយអត់ដឹងប្រវត្តិសាស្ត្រនេះគឺជាការជន់ច្រំដែលច្រំដែលនៅក្នុងសង្គមកម្ពុជាយើងអានប្រវត្តិសាស្ត្រមកពីអាមេរិកយើងអានប្រវត្តិសាស្ត្រអ្នកខ្លះមោទនភាពចេះអង់គ្លេសចេះរុស្ស៊ីចេះបារាំងប៉ុន្តែចុះខ្មែរដែលអត់បានចេះភាសាគេតើពេលណាខ្មែរដែលអានប្រវត្តិសាស្ត្រដោយខ្លួនឯងអញ្ចឹងហើយបានជារាជរដ្ឋាភិបាលខំធ្វើកិច្ចការហ្នឹងធ្វើកិច្ចការហ្នឹងយើងទាញអប្សរាចេញពីផ្ទាំងអង្គរដើម្បីរៀបរាប់ខ្ញុំមានប្រវត្តិរបស់វាខ្ញុំមានអ្នកវិនិយោគកូរ៉េមួយឃើញនៅអង្គរតូចដែលស្អាតហ្នឹងគឺរាជរដ្ឋសភាអ្នករៀបចំអង្គរតូចដែលស្អាតមុខអង្គរស្អាតហ្នឹងហ៎មាន parking មានដេញលក់អីអីហ្នឹងគឺខ្ញុំអ្នករៀបចំកិច្ចការហ្នឹងតែទ្វារក្រោយអ្នកមិនដឹងទេធ្វើកិច្ចការហ្នឹងបាទអេហេតុអីមានអ្នកខ្លះជួបខ្ញុំបានជជែកលេងជាមួយអាយដាមហ៊ុនម៉ូនីដែលពេលនិយាយថាខ្មែរស្គាល់ចិនតែចិនអត់ស្គាល់ខ្មែរអញ្ចឹងយើងខំធ្វើអេបហ្នឹងដើម្បីបកប្រែយើងបកប្រែបានជា5ភាសារួចទៅហើយដើម្បីដាក់តាមកប៉ៅយន្តហោះឲ្យគេស្គាល់ពីកម្ពុជាចិនគេអត់ស្គាល់ទេខ្ញុំសំភារឲ្យស្គាល់កូនសិស្សនឹងមិនស្គាល់ផងនិស្សិតនឹងមិនស្គាល់ផងចឹង1500លានអ្នកយើងជាមិត្តដាច់ថែបយើងជាមិត្តត្បូងពេជ្រប៉ុន្តែលេងនៅថៃ30-40លានទៅលេងវៀតណាម7-10លានហេតុអីពួកគេអត់ស្គាល់យើងហេតុអីគេអត់យកស្គាល់យើងអត់បានផ្សព្វផ្សាយយើងអត់បានផ្សព្វផ្សាយអញ្ចឹងយើងចង់ទាមទារទាំងអស់គ្នាហ្នឹងរៀបចំកិច្ចការហ្នឹងកិច្ចការហ្នឹងខ្ញុំដើរលក្ខណៈសៅជ្រាវទៅដល់ខេត្តចិននឹងច្រើនណាស់បាទច្រើនណាស់ហើយខ្ញុំកុំឲ្យតែសង្ស័យថាខ្ញុំយកតែគ្នាខ្ញុំតបប្រែនយុខុងជឺក៏នយុគ្រុកសល់ខ្ញុំយកកុងស៊ុលអតីតកុងស៊ុលនៅសៀមរាបមកបកប្រែខ្ញុំទៀតដើម្បីឲ្យដឹងអំពីធៀបនឹងអញ្ចឹងយើងបើកចំហដើម្បីធ្វើកិច្ចការហ្នឹងធ្វើកិច្ចការហ្នឹងគឺបើកចំហខ្ញុំទម្លាប់របស់ខ្ញុំមានការសៅជ្រាវមានទស្សនវិជ្ជា5ទី1គឺខ្ញុំអានឯកសារទី2គឺខ្ញុំចាប់ផ្ដើមសិក្សាទៅលើមនុស្សទី3ខ្ញុំទៅឲ្យដល់ទី4យកមកវិភាគជំរុំនៅអ្នកចេះដឹងហើយទី5ធ្វើការសម្រេចចិត្ត5នេះដែលខ្ញុំបានធ្វើហើយស្ថាប័នដែលខ្ញុំដើរមកទីនេះគឺខ្ញុំធ្វើបែបហ្នឹងហើយពួកខ្ញុំរៀបនិសភានឹងគឺជាលក្ខណៈមួយបើកចំហបេះដូងអត់មាននេះទេយើងធ្វើការងារច្រើនតែហើយតែបានអាយដាមកលិកាធិការបានប្រាប់ហ្នឹងគឺយើងបានធ្វើច្រើនហើយ8
ដែលស្រុកខ្មែរមិនដែលបានធ្វើហើយរាជមន្ត្រីសភាធ្វើក្នុងអំឡុងខ្ញុំមកកាន់ប្រធានរាជមន្ត្រីសភារយៈពេល6ឆ្នាំនេះទី1គឺអប្សរាទី2គឺអដែលវចនានុក្រមសម័យសង្គរាជជួនណាត់មានជាង10000ទេយើងជាង40000ពាក្យទី3ដែលយើងបានធ្វើមីក្រូរញ្ញវត្ថុដែលយើងធ្វើកិច្ចសហប្រវត្តិការពីដើម 30% យើងសុំរដ្ឋាភិបាលមកនៅ 18% ទី4គឺព្រំដែនទី5ដែលយើងធ្វើខ្ញុំមិននេះទេគឺយើងបានធ្វើអំពីទឹកទន្លេមេគង្គទី6គឺបឹងទន្លេសាបបឹងទន្លេសាបនេះយើងធ្វើដល់មានពាក់ព័ន្ធអញ្ចឹងក៏និយាយពីបឹងទន្លេសាបវាតពាន់ទៅដល់5ក្រសួងក្រសួងបរិស្ថានក្រសួងកសិកម្មក្រសួងគេហៅថាអភិវឌ្ឍជនបទក្រសួងអីឲ្យលុយក្រសួងរដ្ឋាភិបាលបាទថាទៅឲ្យលុយមកធ្វើអីអញ្ចឹងហើយមួយទៀតគឺសេចក្តីសម្រេចរបស់ខ្ញុំអញ្ចឹងពេលធ្វើខ្ញុំខ្លាចជាអ្នកពិការដៃបាទពិការដៃដោយសារអីគេស្គាល់ពីដើមគេស្គាល់ខ្ញុំទេដល់ពេលព័ត៌មានខ្លាំងទៅក៏ស្គាល់ចូលបន្ទប់ទឹកគេធាក់ខ្ញុំដាច់សរសៃ4ធ្នេណាដៃរបស់ខ្ញុំបាទអញ្ចឹងធ្វើដើម្បីផលប្រយោជន៍សង្គមបាទធ្វើឧស្សាហ៍ដូចគ្នាខ្ញុំទៅគឺគេសួរថាប្រធានរាជមន្ត្រីសភាដើរល្បាតអញ្ចឹងទៅចាប់អញ្ចឹងបើខ្ញុំអត់ចេញពីណាចេញពីណាចេញមិនខ្ញុំទៅជៀតជ្រែកខ្ញុំអត់ជៀតជ្រែកខ្ញុំត្រូវតែធ្វើពីព្រោះយករបស់នេះរបស់រាជមន្ត្រីសភាហើយរាជមន្ត្រីធ្វើត្រូវតែធ្វើអញ្ចឹងគាត់ជំរាបជូនថាអ្វីដែលពួកខ្ញុំធ្វើមិនមែនធ្វើសម្រាប់ខ្ញុំទេបើយើងធ្វើសម្រាប់លុយអត់ខ្វះលុយទេអត់ខ្វះលុយទេខ្ញុំឡើងប្រធានរាជមន្ត្រីសភាភ្លាមគេយួរទាំងកបោកមកខ្ញុំគប់ចោលភ្លាមខ្ញុំត្រូវយកឧស្សាហ៍នឹងមកដាក់ដៃពីមុនប្រធានរាជមន្ត្រីសភាគាត់ស្រីគាត់អត់ប្របាក់ទៅដល់ខ្ញុំទៅដល់ខ្ញុំត្រូវទៅដល់មួយទៀតដែលយើងធ្វើគឺយើងសិក្សាអំពីព្រំដែនកម្ពុជាឡាវដែលបញ្ជាពីនាយករដ្ឋមន្ត្រីយើងបានចុះទៅដល់ទីនោះគឺខ្ញុំបានទៅដល់ទីនោះបាទមន្ត្រីខ្ញុំដើរបើនិយាយពីព្រំដែនមិញមន្ត្រីខ្ញុំដើរតាមខេត្តណាឯដំគិនភៀដើរខេត្តអដែងស្វាយរៀងឯដំយ៉ងពៅដើរមណ្ឌលគិរីឯដំគីសរីវត្តដើររតនគិរីហើយនឹងនៅត្បូងឃ្មុំខ្ញុំដើរទាំងអស់ខ្ញុំដើរទាំងអស់ហ៎មិនបាក់ខ្ញុំធ្វើអញ្ចឹងមិនខ្ញុំមិនហត់ទេខ្ញុំអានប្រវត្តិសាស្ត្រអញ្ចឹងបើខំសរសេរប្រវត្តិសាស្ត្រខ្មែរបាត់កោះត្រល់ដោយសារខ្មែរខ្ជិលករណីនេះហើយដែលធ្វើឲ្យខ្ញុំដើរយកជីវិតទៅបដូរដើម្បីកុំឲ្យជន់ប្រវត្តិសាស្ត្របែបនឹងតទៅទៀតអាទាំងអស់នោះដែលខ្ញុំខំធ្វើអប្សរាដូចគ្នាគាត់ថាឲ្យតែធ្វើអាកន្លែងលក់នៅក្រោយអង្គរវត្តនឹងបានមុខអង្គរវត្តនឹងបានគាត់នឹងជួយឆ្លាក់អប្សរាដល់ពេលគាត់ធ្វើបានគាត់ថាទួលចំណេញបានធ្វើខ្ញុំក៏សុំសម្ដេចនាយកលោកឯកភាពភ្លាមក៏ប្រគល់ឲ្យអាដាមបណ្ឌិតលូច័ន្ទសភីធ្វើកិច្ចការងារនឹងអញ្ចឹងថ្ងៃក្រោយអប្សរាបាក់បែកយើងនៅត្រូវការបារាំងទៀតហើយយើងត្រូវលែងត្រូវការព័រទុយហ្គាល់ទៀតហើយយើងមានសភៅរបស់យើងសរសេរជាខេមរៈភាសាដើម្បីឲ្យមោទនភាពខ្មែរធ្វើបានក្រោយហ្នឹងគឺខ្ញុំគាត់ជំរាបជូនអញ្ចឹងហើយដោយខាងឯដំសួរថាតើរាជមន្ត្រីសភាបើកចំហទេបើកចំហដៃគូប៉ុន្តែពាក់ព័ន្ធក្រសួងហិរញ្ញវត្ថុខាងនេះត្រូវទៅជួយថវិកាគ្មានស្អីដែលរាជមន្ត្រីសភាធ្វើមិនបានទេរឿងធ្វើមិនបានទេខ្ញុំចង់ធ្វើមួយដោយចង់និយាយថាដោយឯដំនុតសម្បត្តិនិយាយថាត្រូវបកកានប្រាក់ខែព្រោះពេតនឹងវារៀនទៅវាយូរវាច្រើនជាងគេជាការពិតពេតរៀន10ឆ្នាំ Master សេដ្ឋកិច្ចរៀនតែ4ឆ្នាំទៅ5ឆ្នាំបាន Master មុខវិជ្ជាណាក៏មានសារៈសំខាន់ដែរម្រាមដៃទាំងអស់មានសារៈសំខាន់ទាំងអស់
យើងចង់ញ៉ាំស៊ុបវាត្រូវការ5ម៉ោងបើយើងចង់ញ៉ាំឆាត្រូវការ15នាទីទេអញ្ចឹងបើចង់ចាំស៊ុបរៀនពេទ្យយកឆ្អឹងទៅស្ងោរបើចង់ញ៉ាំឆាគេយកសាច់ច្រឡក់ទៅឆាតែ5 10នាទីបានហូបហើយគ្មានមុខវិជ្ជាណាលើមុខវិជ្ជាណាហួសមុខវិជ្ជាណាទេអញ្ចឹងសង្គមមួយត្រូវការច្បាប់ត្រូវការវិន័យតម្លើងប្រាក់ខែគ្មានវិន័យក៏អត់ដែរប្រាក់ខែតម្លើងរៀបប្រាក់ខែក៏គោកបើនៅតែពុករលួយរដ្ឋមន្ត្រីប្រាក់ខែក៏គោកក៏នៅតែពុករលួយត្រូវការវិន័យត្រូវការច្បាប់ទោះតែមានច្បាប់មានវិន័យទើបសង្គមមានសណ្ដាប់ធ្នាប់មនុស្សបង្កើតសង្គមសង្គមបង្កើតបញ្ហាដើម្បីគ្រប់គ្រងបញ្ហាត្រូវមានច្បាប់ឡើងប្រាក់ខែប្រមាណដល់វានៅតែពុករលួយដែរបើគ្មានច្បាប់អញ្ចឹងបាទខ្ញុំនៅទីនេះខ្ញុំតែងតែហើយកុំឲ្យបង្កើតតួឯងដូចពេតចឹងហេតុអីពេតខ្មែរច្រើនដូចអាយដមមានភាសាពីព្រោះតួឯងច្រើននៅហ្វាមស៊ីនៅគ្មានប្រទេសណាដែលមានពេតច្រើនជាងស្រុកខ្មែរទេស្រុកគេមុនបើកពេតមួយមួយអត់ទៅបានទេពេតបេះដូងគឺមានមួយពេតផ្នែកកាពះគឺមានមួយគឺគេពេតរបស់គេហើយគេយកព្រះប្រាជ្ញទៅអង្គុយមុននឹងការសម្រេចចិត្តណាមួយគេយកមនុស្ស10នាក់យើងមានទៅពេទ្យតែម្នាក់ទៅបើក clinic បានភ្លាមវាដល់ពេលហើយដែលត្រូវរៀបចំបែបហ្នឹងសុខាភិបាលរដ្ឋលេខាធិការនៅហ្នឹងបាទកុំអោនមុខអីទៅយកទៅឲ្យរដ្ឋមន្ត្រីគិតពិចារណាឡើងវិញមិនមានពេទ្យតែម្នាក់ទៅបើក clinic បានទេវាត្រូវប្រជុំអ្នកប្រាជ្ញមុនការសម្រេចវះកាត់អីមួយវាត្រូវយកអ្នកប្រាជ្ញមកគិតអានឹងវាត្រូវជាបញ្ហាមួយដែលយើងត្រូវកំណែតម្រង់បើអត់កំណែតម្រង់ទេច្បាស់ពីជិះឡានមកឡានសួរទៅមកវិញអួតពីពេទ្យគេខ្ញុំសុភាមកយន្តហោះពេលដែលខ្មែរលក់ដីដាច់នៅលើយន្តហោះសិតតែទៅមើលពេទ្យនៅថៃនៅវៀតណាមមកឡានក្រុងអ្នកទៅដើរលេងមានតែ3នាក់ទេក្រៅក្នុងសិតទៅមើលជំងឺទាំងអស់ហើយអួតពេទ្យគេហេតុអីពេទ្យយើងទៅប្រភ័យមុខពេទ្យយើងបើមានលុយអាញឹមបើអត់អាញឹមសុទ្ធតែវាយអូទៅអាពុកខ្ញុំកាលនោះក៏អត់ស្គាល់ខ្ញុំទាំងអស់ហ្នឹងវាត្រូវការយើងរួមគ្នាវាត្រូវការរួមគ្នាអាហារដូចគ្នាដូចលោកសីបណ្ឌិតសភាចារលោកមានប្រសាសន៍បើអាហារអន់ពេទ្យមានការងារធ្វើបើអាហារល្អពេទ្យអត់ការងារធ្វើមើលដល់សេដ្ឋកិច្ចដូចគ្នាហេតុដែលបានបែងចែកអញ្ចឹងពីព្រោះសេដ្ឋកិច្ចដើរតួនាទីសំខាន់យើងកុំចេះទឹកដាក់គ្នាយើងរួមអញ្ចឹងហើយបានយើងបង្កើតវេទិកាថ្ងៃនេះដើម្បីអីដើម្បីស្ថាប័នទាំងអស់អាចរួមកិច្ចសហប្រតិបត្តិការមួយរៀបរៀងស្ពីឲ្យធ្វើកិច្ចការនេះហើយយើងរួមគ្នាហើយនឹងដោះស្រាយជូនទៅរដ្ឋាភិបាលព្រោះយើងនៅក្រោមម្លប់តែមួយគឺរដ្ឋាភិបាលអានេះខ្ញុំគាត់ជំរាបជូនអញ្ចឹងបាត់ដៃក៏សាច់ខ្នងដៃក៏សាច់គ្មានស្ថាប័នរៀបរៀងស្ពីខ្លាំងគ្មានក្រសួងណាខ្លាំងបើសិនជាយើងមិនរួមគ្នាទេប៉ះទៅលើរដ្ឋាភិបាលអញ្ចឹងយើងត្រូវតែរួមគ្នាធ្វើកិច្ចការហ្នឹងដើម្បីផលប្រយោជន៍របស់យើងទាំងអស់គ្នាដោយថាពេលវេលាខ្ញុំមិននិយាយច្រើនទេហើយវាដល់ពេលហើយអញ្ចឹងសរុបមកវិញគឺមាន5ទី1យើងធ្វើកិច្ចសហប្រតិបត្តិការគ្នាទៅលើការសាវជ្រាវទី2ការសាវជ្រាវខ្ញុំក៏ជំរាបជូនថាការសាវជ្រាវមានតួនាទីសំខាន់ណាស់ធ្វើអ្វីបើមិនសើជ្រាវទេយកតែអនុវត្តគេហៅថានីតិមាត់អញ្ចឹងប្រទេសរីកចម្រើនមុននឹងធ្វើអីមួយគេធ្វើការសើជ្រាវសិនហាក់កណាសើជ្រាវវាបាត់វាកើតតិចទី2កណាសើជ្រាវបានហើយរុញចូលទៅឲ្យស្ថាប័នពាក់ព័ន្ធទី3អ្នកណាជាអ្នកសម្រេចធំជាងគេគឺអ្នកសម្រេចបើគ្មានអ្នកសម្រេចស្ថាប័នទាំងអស់ធ្វើក៏គ្មានប្រយោជន៍ដែរឆន្ទៈនយោបាយដើរតួនាទីសំខាន់ណាស់ដល់ទូរនីតិសំខាន់ណាដូចខ្ញុំតែងតែនិយាយអញ្ចឹងយើងរកឃើញហើយបើគ្មានអំណាចមកធ្វើការសម្រេចទេក៏ទៅអរួយដែរហើយកុំដោះសារមកចេះមកចុះមកចេះមកចុះឲ្យខ្ញុំកាន់ឲ្យអំណាចមកខ្ញុំខ្ញុំធ្វើឲ្យមើលឥឡូវចូលឧសៀនខ្ញុំសាកមើលម៉ោង1យប់ក៏ខ្ញុំទៅដែរណាម៉ោង2យប់ក៏ខ្ញុំទៅដែរតាហ៊ានក៏ដូចណាក៏ខ្ញុំចាប់ដែរខ្ញុំជួបគឺខ្ញុំចាប់តដៃគឺខ្ញុំបាញ់បឹងទលេសាបខ្ញុំប្រាប់ឲ្យឈ្មោះ6នាក់ទៅចាប់ចាប់អត់បានទេខ្ញុំទៅចាប់បានខ្ញុំទៅដេកនៅបឹងទលេសាប
ឆន្ទៈសេចក្តីសម្រេចត្រូវតែធានធ្វើខ្ញុំយកជីវិតទៅបដូរព្រោះខ្ញុំមិនមែនធ្វើសម្រាប់ខ្ញុំទេខ្ញុំធ្វើសម្រាប់ប្រទេសជាតិនេះខ្ញុំអានប្រវត្តិសាស្ត្របឹងទន្លេសាបចិញ្ចឹម6ប្រទេសឯលើគ្រាន់តែចិញ្ចឹមខ្មែរចិញ្ចឹមមនុស្សតើមូលហេតុអីឃើញភ្លាមសិក្សាឃើញភ្លាមចំណុចមួយទៀតត្រូវការផ្សព្វផ្សាយចំណុចទី4ត្រូវការអប់រំអប់រំដើរតួនាទីសំខាន់ណាស់គ្មានការអប់រំគុំនិយាយការរីកចម្រើនអប់រំដើរតួនាទីសំខាន់ណាស់យើងបន្តធ្វើអ្វីទៀតញ៉ាំឲ្យបោះចោលបោះចោលអីផ្លាស្ទិកយើងត្រូវធ្វើមិនការអប់រំស្រីស្រីអ្នកមានអួតកបោបអ្នកធំអួតហោងការពេលណាខ្មែរអួតផលិតផលខ្មែរពេលណាស្ត្រីទាំងអស់នោះអួតនាំគ្នាអប់រំកូនវាដល់ពេលនឹងស្រុកគេណាគេរុញកូនដើរលេងគេមានកបោបគេមានថង់ពេលកូនបោះសំរាមគេរើសដាក់ក្នុងនេះហើយគេបោះគេយកទៅដាក់ក្នុងសំរាមដល់កូនវាធំឡើងវាអត់ហ៊ានធ្វើទេអ្ហាខ្ញុំនិយាយទួលមកពីស្រីវត្តហ្នឹងម្ដងខ្ញុំដេញចុះលើឡានចុចទ្វារបោះស្បោងចេញដេញតែចេញពីលើឡានឥឡូវអត់ហ៊ានទេនិយាយថងថងខ្ញុំជួយថងថងអត់មានទៅត្បិតត្បៀងទេហើយខ្ញុំក៏មានការគោរពត្រូវរួមគ្នាធ្វើកិច្ចការហ្នឹងអញ្ចឹងសូមឲ្យមន្ត្រីស្ថាប័នពាក់ព័ន្ធនិង NGO ចូលរួមធ្វើការទាំងអស់គ្នាដើម្បីផលប្រយោជន៍ជូនធៀបចូលទៅកាន់រដ្ឋាភិបាលការសម្រេចចិត្តធ្វើបានមិនបានគឺរដ្ឋាភិបាលជាអ្នកដើរតួមិនមែនស្ថាប័នទេព្រោះការសម្រេចក្រសួងមួយមួយត្រូវការសម្រេចហើយកុំយកលេសឬហេតុនេះហេតុនោះផលប្រយោជន៍នេះផលលេស100លេសតែធ្វើការសម្រេចចិត្តដូចខ្ញុំចឹងគឺបានធ្វើការសច្ចាជាមួយអតីតនាយករដ្ឋមន្ត្រីខ្ញុំធ្វើរាជសភារៀបរដ្ឋសភាមិនដើរខ្ញុំដើរចេញខ្ញុំដើរចេញខ្ញុំនិយាយជាមួយគាត់អញ្ចឹងប្រកាសជាសាធារណៈអញ្ចឹងព្រោះតំណែងមិនមែនជាទីសក្ការៈទេតំណែងគឺជាអំរែកតំណែងគឺជាការបម្រើប្រទេសជាតិមិនមែនយកតំណែងមកអួតអាងមកបង្ហាញទៅនេះខ្ញុំបើកឡានខ្លួនឯងខ្ញុំកាន់កាបូបខ្លួនឯងខ្ញុំសរសេរខ្លួនឯងគឺខ្ញុំធ្វើដោយខ្លួនឯងបាទអត់មានមកអីណាកង់ឡានផ្សេងអីអីផ្សេងអត់ធ្លាប់ទេអត់ធ្លាប់ហើយខ្ញុំគោរពមន្ត្រីទាំងអស់មានសិទ្ធិស្មើនឹងបញ្ចេញយោបល់នៅក្នុងសួរមន្ត្រីរបស់ខ្ញុំហើយប្រធានវិទ្យាស្ថាននីមួយៗគឺបោះឆ្នោតអត់មានទម្លាក់ពីលើមកទេកណាទម្លាក់ពីលើមកពជាវាអត់ចេញវាអាងមេអញ្ចឹងពួកខ្ញុំអត់ធ្វើចឹងទេហើយតែងតាំងកន្លែងខ្ញុំសិតតែចេញមកអំពីឋានានុក្រមអត់មានផ្ទៃប្រាស់បានទេហើយខ្ញុំក៏ធ្វើអីដើម្បីផលប្រយោជន៍សង្គមមួយនេះខ្ញុំមិនមែនធ្វើសម្រាប់ខ្ញុំទេហើយដោយសារពេលវេលាសូមអរគុណហើយសូមបិទអង្គសិក្ខាសាលាចាប់ពីនេះទៅសូមគោរពថ្លែងអំណរគុណអាដាមដេសភាចាសុកទួយប្រធានរដ្ឋសភាកម្ពុជា